តោះរៀបភ្នែនតែម្ដងកុំឲ្យអស់មកច្រើនយ៉ាងនេះដាក់កំណត់មើល2ម៉ោងរួចទេណាអត់ទេដល់ថាដាក់កម្រិតតិចឯងបានទេពីម៉ោងអង្គុយរហូតហ្នឹងឯងគួយមិនឲ្យរើទេពីម៉ោងហ្នឹងឥឡូវម៉ោង2:22ដល់ម៉ោង4 2 3 ម៉ោង4កន្លះមិនដាក់ណាម៉ោង4កន្លះស៊ូថ្ងៃនេះស៊ូច្រើនបន្តិចដើម្បីចុះឃើញគេខ្លះគេជោគជ័យជន់បាញ់កែវគេជោគជ័យដល់ជន់ដបជន់កែដើម្បីជោគជ័យយើងក៏អង្គុយធម្មតាអត់អីផងរឿងអីមិនជោគជ័យជោគជ័យគៀកវាផ្នែកនឹងរៀបឲ្យស្មើជង្គង់សងខាងធ្វើម៉េចប៉ាន់មើលថាវាថ្លឹងទៅវាស្មើគ្នាហើយទៅចាំហើបអោនមកមុខឲ្យផុតបន្តិចមកហើយចាំយើងតម្លាក់ចុះទៅវិញបឋមຕົកចិត្តតែអង្គាកវាឲ្យសុបទៅអង្គាកវាវាមិនតែយឺតអីទេតែរៀបផ្នែកហ្នឹងនោះកុំបាច់បខំតែផ្នែកយើងមិនស្រួលយើងទៅមុខក៏មិនរួចដែរអញ្ចឹងត្រូវរៀបផ្នែកហ្នឹងឲ្យស្រួលបួលសិនហើយជាយាមចាំព្យាយាមចម្រើនចាញ់កដៅកដៅអីមានអីបើកទាំងហាលតិចមកនោះបងជួយបើកកងតាក់នោះចុចអាកណាបានអ្នកមុខនេះចាញ់កដៅខ្យល់លះហីអីកដៅទៀតណាមកវិញតាន់ងុតទឹកឯងពីដកឯងអញ្ចឹងមិនន័យថាធីចូលធៀបនឹងខ្លាំងអញ្ចឹងអញ្ចឹងយើងរៀបណែនហើយកាយយើងក៏ត្រូវត្រង់ដែរណាកាយបើកាលណាកាយយើងមិនត្រង់ក៏ធ្វើឲ្យយើងអង្គុយទៅឈឺចង្កេះឬក៏ដកខ្យល់ដែរដកខ្យល់នៅចុងដង្ហើមធ្វើឲ្យយើងចម្រើនទៅខ្យល់បុកផត់ហើយរឿងក្អកឬក្អកពេលខ្លះវាយើងវាស្ងួតកដល់ខ្យល់វាឡើងចុះទៅវាធ្វើឲ្យយើងរសើបទៅចង់តែក្អក
្ថ្មផ្សល់មិញចង់ដែរថាសាក់អង្គុយមកផ្នែនតែទៅគឺស្ងួតកដល់ចឹងទៅទៅទៅជារឿងរមាស់កទៅកកដោយសារអត់ឆានទឹកមុនអង្គុយយើងដាក់ទឹកមកជ្រាបចឹងទៅតែច្រើនពេកមកពិបាកចូលបន្ទប់ទឹកណាដាក់មកជ្រាបចឹងទៅក៏បាច់ច្រើនយើងមើលសំបីតែខែល្ងាតិចឃើញស្បែកយើងហួតឡើងខ្សោះចាំមកមានលេអីលៀបការពារស្បែកយើងកុំឲ្យវាបែកសកាចាស់ពីដើមឲ្យតែខែតិចណាអីក៏អាវចឹងដែរកុំថាតិចអត់ស្ងួតហួតតែកក់ជាងអីទៀតចឹងបើនិយាយពីធាតុដីទឹកភ្លើងខ្យល់ក៏ដូចជាធាតុក្នុងកាយរបស់យើងដែរធាតុនឹងវាត្រូវស្មើគ្នាដែរមួយណាធ្ងន់មួយណាស្រាលជាងគ្នាធ្វើឲ្យយើងមិនស្រួលតាមនឹងដែរអញ្ចឹងនៅក្នុងកិច្ចដែលយើងលើកភ្នែនហើយកាយយើងបានតម្កល់ត្រង់ហើយដៃរបស់យើងដាក់តម្កល់ដៃស្ដាំឬដៃឆ្វេងស្រួលបួលហើយមុខនឹងមិនងើយមិនងោកមិនលមមណាកុំងោកពេកតែងោកពេកធ្វើឲ្យសតិនឹងវាមិនអាចចាប់ខ្យល់បានទេអញ្ចឹងត្រូវងើបមុខស្មាដងខ្លួនស្មាហើយដំបូងឡើយនឹងយើងអត់ដង្ហើមបន្តិចទៅពេលណាដែលយើងចាប់ផ្ដើមនឹងដើម្បីជួយទប់អារម្មណ៍របស់យើងដំបូងដកដង្ហើមចេញដកដង្ហើមចូលយើងបិទដង្ហើមផ្ទុចវាផ្ទុចកុំឲ្យដង្ហើមឡើងចុះនៅស្ងៀមបន្តិចទៅចាំយើងបញ្ជូនខ្យល់ដង្ហើមនឹងឡើងទៅលើហើយបញ្ជូនខ្យល់ចុះមកក្រោមវិញហើយខ្យល់នឹងយើងកុំបខំកុំដកប្រឹងយើងធ្វើឲ្យស្រាប្រអូសឡើងទៅស្រាប្រអូសចុះមកវិញហើយពេលដែលយើងប្រអូសខ្យល់នឹងឡើងប្រអូសខ្យល់នឹងចុះមកហើយយើងប្រហែលជា10ដង្ហើមបានហើយមិនបាច់ច្រើននេះហើយប្រឡែងខ្យល់ហ្នឹងទៅឲ្យវាសំចរឡើងចុះតាមធម្មតាខ្លួនឯងវិញនេះឲ្យសំចរឡើងចុះធម្មតាខ្លួនឯងវិញហើយយើងចាប់សង្កេតចាំពិនិត្យនៅលក្ខណៈរបស់ខ្យល់ឡើងនិងខ្យល់ចុះយើងបដហាជាមួយខ្យល់ឡើងចុះហ្នឹងมันបាច់បខំទេហើយសម្រាប់យើងដែលខ្យល់ដែលធ្លាប់បដិបត្តិហើយខ្លះខ្លះពេលខ្លះវាអត់ចាំបាច់ឆ្លងកាត់ដំណាក់កាលខ្យល់វែងទេពេលខ្លះខ្យល់ដង្ហើមនឹងខ្លីតែម្ដងអញ្ចឹងយើងតាមខ្យល់ដង្ហើមខ្លីចេញខ្លីចូលហ្នឹងទៅហើយខ្យល់ហ្នឹងបើសិនជាត្រឹមចុងដង្ហើមឡើងមកលើហើយយើងតោងតែត្រឹមចុងដង្ហើមចុះមកលើចុះមកក្រោមប៉ុណ្ណឹងទៅឬក៏ខ្យល់ហ្នឹងវានៅទឹកតិចនៅកហ្នឹងពិនិត្យតាមមើលខ្យល់ទឹកតិចហ្នឹងទៅឬក៏វាលហើយនៅចុងច្រមុះហ្នឹងក្តីយើងតោងយកសម្លឹងចុះមកចុងដង្ហើមយើងវិញមើលខ្យល់ស្មើនៅចុងដង្ហើមវិញ
ហើយតួនាទីរបស់យើងក្នុងការអង្គុយនេះអត់មានអីត្រូវកំណត់ដឹងផ្សេងក្រៅពីដង្ហើមនឹងតែម្យ៉ាងទេហើយឈប់គិតបើយើងចង់ឲ្យផុតវេទនាផុតចុកចាប់ផុតតឹងណែនឲ្យខ្យល់នឹងវារលត់ទៅដោយស្រួលចិត្តនឹងកុំឲ្យងាកទៅកាន់អារម្មណ៍ដតីណាឲ្យសោះឈប់ទៅគិតរឿងខ្យល់ល្វិចល្វាមឈប់ទៅគិតរឿងខ្យល់តឹងនេះបន្តិចតឹងនោះបន្តិចឈប់គិតកុំគិតវាទៅយ៉ាងម៉េចក៏ទៅទៅមិនបាច់គិតទេវានឹងស្ងប់ទៅខ្លួនវាខ្យល់នឹងវាចេញយងកៅរសិបពេលណាដែលខ្យល់ក្រោតក្រៀតកើតឡើងហើយជួនកាលវារសិចរសិបមុខមាត់ក្បាលដៃជើងជួនកាលវាចុកនេះបន្តិចវាចាក់ឯនេះបន្តិចវាចាក់ឯនោះបន្តិចវាតិចបន្តិចវាក្តៅបន្តិចវាលហើយបន្តិចអញ្ចឹងយើងកុំទៅតាមអាបន្តិចបន្តិចអីហ្នឹងកុំទៅខ្វល់បោះចោលទៅមិនបាច់ទៅខ្វល់ទេសម្លឹងមើលតែខ្យល់ដង្ហើមចេញចូលក្នុងកាយរបស់យើងតែប៉ុណ្្នឹងទៅបានខ្យល់ដង្ហើមចេញចូលខាងក្នុងកាយកំតោងយកខ្យល់ក្រៅកាយតែតោងយកខ្យល់ក្រៅកាយចិត្តយើងអត់ងាយស្ងប់ទេខ្យល់ហ្នឹងក៏អត់ងាយស្ងប់ដែរណាអត់ទេកំប្រឹងធ្វើតាមតិចក្តីច្រើនក្តីឲ្យវាស្មើឡើងស្មើចុះបើវាមិនស្មើក៏យើងធ្វើឲ្យស្មើឡើងស្មើចុះហើយប្រឡែងវាឲ្យឡើងចុះខ្លួនវាទៅយើងមិនបាច់បខំឲ្យវាទៅខ្លួនវាដោយស្វ័យប្រវត្តិទេខ្យល់តាមដំណើរធម្មតាយើងគ្រាន់តែកំណត់ដឹងតែប៉ុណ្ណឹងកំណត់ដឹងខ្យល់ឡើងនឹងចុះនោះឲ្យជាប់កុំឲ្យដាច់ហើយធ្វើវាដដែលរឿយតាមចុះឡើងរឿយចាំថាបំវឹកចិត្តបង្ហាត់ចិត្តដូចអ្នកបំវឹកគោអញ្ចឹងបំវឹកវារឿយទៅតែធ្វើរឿយទៅវាថ្នឹកហ่ะថ្នឹកហើយសំខាន់កំប្រឹងកុំឲ្យប្រឹងតាមតែប្រឹងពេកយូរហត់អង្គុយយូរហត់កំប្រឹងតាមពេកពួកពេកខ្លះយើងប្រឹងចើតាមខ្យល់ហើយពេកខ្លះយើងតង្ហក់តាមខ្យល់ហើយពេកខ្លះយើងប្រឹងថែមទៅទៀតទៅក៏មានដែរអញ្ចឹងមកពេកខ្លះធ្វើឲ្យយើងឆាប់ហត់ថប់ជួនកាលយើងខំចើតាមខ្យល់ពេកអត់ទេបធូរធម្មតាអត់ចាំបាច់បខំទេពីគាត់ថាដើម្បីឲ្យចិត្តនឹងខ្យល់ហ្នឹងវាប្រស្រ័យនៅជាមួយគ្នាហ្នឹងគឺពេលដែលឡើងទៅហ្នឹងគឺដង្ហើមឡើងហ្នឹងយើងចិត្តហ្នឹងវាឡើងទៅជាមួយដែរចុះមកជាមួយគ្នាឡើងនឹងចុះហ្នឹងគឺខ្យល់នឹងចិត្តហ្នឹងគឺទៅនៅជាមួយគ្នានៅជាមួយគ្នាហើយហ្នឹងគឺសតិហ្នឹងគឺរលឹកតន់ដល់តន់ហើយរៀនដោះចិត្តឈប់គិតពីរឿងខ្យល់តឹងណែនព្រោះវាមិនមែនជារឿងដែលយើងត្រូវគិតទោះបីវាកើតក៏ដោយក៏យើងមិនត្រូវទៅគិតដែរដាក់ចិត្តដាក់អារម្មណ៍ធ្វើម៉េចជាមួយតែដង្ហើមចិញ្ចោលតែម្យ៉ាងហើយចិត្តហ្នឹងក៏មិនខំព្រោះយើងនេះវានៅក្នុងបរិកម្មនិងឧបចារៈអនុលោម
យើងនេះវាមិនទាន់ចូលទៅដល់លក្ខណៈដែលចិត្តស្ងប់លើកភ្នែនឡើងស្ងប់នៅឡើយទេចិត្តយើងនេះវានៅក្នុងការបរិកម្មជាទូទៅយើងនៅក្នុងបរិកម្មហើយនឹងឧបចារៈស្ងប់ខ្លះមិនស្ងប់ខ្លះបរិកម្មគឺការត្រិះរិះពិចារណាមិនទាន់ដាច់កន្លងអង្គនៃអារម្មណ៍នៅឡើយទេនៅប្រភេទសមាធិយើងនេះហៅថាយើងនៅក្នុងវិតកវិចារៈអង្គុយគឺត្រិះរិះខ្យល់បញ្ជូនចិត្តតោងរកខ្យល់រីវរកអារម្មណ៍វាមិនទាន់ដូចតែគេវឹកហាត់បានគេអត់មានវិតកវិចារៈទេនេះគឺមានតែការតម្កល់ចិត្តសមាធិតម្កល់ចិត្តស្ងប់យកទៅមកតែយើងនេះវានៅតុនណានៅតុនដល់តែនៅតុនដើម្បីធ្វើឲ្យរឹងមាំធ្វើម៉េចការបកហាត់ដូចកូនក្មេងអញ្ចឹងដើម្បីឲ្យដំណើររឹងមាំដើររឹងមាំទៅគឺត្រូវឧស្សាហ៍ដើរវឹកហាត់ដើរដួលដើរដួលដើររឿយរឿយទៅវាចេះហើយចេះដើរតេះតាស់រហូតដល់ដើរនឹងចេះរត់ចេះអីបានចិត្តយើងដែលវានៅតេះតាស់ម្ដងជាប់ម្ដងដាច់ម្ដងដាច់ម្ដងជាប់ក្នុងការតម្កល់ចិត្តហ្នឹងក៏ដូចគ្នាចឹងដែរវាជាធម្មតាទេសម្រាប់យើងកំពុងតែវឹកហាត់ដំបូងដែលចិត្តមិនទាន់រឹងមាំអញ្ចឹងសំខាន់យើងកុំចោះចាញ់កុំបោះបង់សេចក្តីព្យាយាមព្រោះចិត្តរបស់យើងវាអត់ទាន់ចូលកន្លងណាអត់ទាន់ចូលកន្លងដូចសុភាលើកឡើងសួរពីថ្ងៃមិញអញ្ចឹងណាពីព្រឹកមិញតែម៉េចបានអង្គុយទៅវាចេះតែធ្វើឲ្យចង់តែបិទភ្នែកណាដែលដើរចូលអង្គុយបានតែចិត្តហ្នឹងវាកំពុងតែចុះកន្លងដូចគោវាស្គាល់ផ្លូវណាមិនបាច់ដឹកមិនបាច់ញាក់ខ្សែទេគ្រាន់តែទាញវាចូលផ្លូវដំណើរវាស្គាល់ចូលនឹមខ្លួនឯងចិត្តដែលវាចូលកន្លងចូលកាន់វិធ័យចិត្តរបស់វាតាមដំណើរដែលយើងបានបង្វឹកវាទៅគ្រាន់តែដាក់ចិត្តចូលខ្យល់កាលណាអារម្មណ៍ហ្នឹងវាទៅរកដង្ហើមភ្លាមមួយរំពេចហើយដល់តែចឹងទៅយើងមិនបាក់បានវាធ្លាប់វាទៅជាទម្លាប់ដល់ចឹងទៅចិត្តនឹងវាជាប់ជាមួយនឹងដង្ហើមហើយខ្យល់នឹងវាចេះតែជក់កើតឡើងគេហៅថាជក់ខ្យល់ណាចិត្តនឹងក៏វាទៅជាមួយទៅវាធ្វើឲ្យអារម្មណ៍របស់យើងនឹងចង់តែអង្គុយចង់តែចម្រើននេះនេះមិនចង់ខ្វល់ខ្វាយច្រើននេះពេលហ្នឹងអារម្មណ៍វាចាប់ផ្ដើមផ្ដាច់ណាផ្ដាច់ដល់ចឹងចង់ឲ្យតែអង្គុយអញ្ចឹងបានអ្នកខ្លះតបងអត់ចង់អង្គុយទេពេលតែចិត្តវាអត់តន់ចោះវាពិបាកផេលផាលថេះថោះរវើរវាយប៉ុន្តែដល់តែចិត្តដែលបង្ករឿយរឿយទៅចិត្តនឹងវាស៊ាំទៅធ្វើឲ្យចង់តែអង្គុយវិញហិចទាំងខ្យល់នឹងវាចាប់ស្ងប់ទៅទៀតទៅអង្គុយពលអារម្មណ៍នៃការសក់ផងតិចផងខ្លះខ្លះទៅទៀតទៅវាឲ្យប៉ាមកចាក់សេចក្តីរីករាយចិត្តទន់នឹងការឡើងវាធ្វើឲ្យចង់តែអង្គុយពេលណាដែលអង្គុយមានអារម្មណ៍នឹងល្អស្រស់ស្រាយនេះវាទាញចិត្តនឹងមកអញ្ចឹងហើយពេលដែលយើងមិនទាន់ដល់កន្លែងហ្នឹងធ្វើឲ្យយើងមិនចង់អង្គុយទេអញ្ចឹងបានយើងបំបឹកចិត្តរបស់យើងនេះយើងជំរះអកុសលចិត្ត
នៃវរណៈធម៌ទាំង5ហើយអញ្ចឹងបាននៅក្នុងសេចក្តីប្រៀបធៀបនៃវរណៈធម៌ទាំង5ដែលកើតក្នុងចិត្តរបស់យើងណាណាកាមឆន្ទៈហ្នឹងលោកប្រៀបដូចជាទឹកដែលមានពណ៌ផ្សេងផ្សេងណាទឹកដែលមានពណ៌ផ្សេងផ្សេងហ្នឹងថាកាមឆន្ទៈតើតាព្យាបាទៈហ្នឹងលោកប្រៀបដូចជាទឹកពុះណាព្យាបាទៈគំនុំគំគួនប្រៀបដូចជាទឹកពុះដែលក្តៅដល់ថៃនិមិត្តៈប្រៀបដូចជាទឹកដែលមានចោសរាយណាថៃនិមិត្តៈសេចក្តីងោកងុយប្រៀបដូចជាចោសរាយដល់អុតតចៈកុកចៈលោកប្រៀបដូចជារលកទឹកបោកច្រាំងដល់តែវិជ័យកិឆាសេចក្តីសន្តិសង្ស័យប្រៀបដូចជាទឹកដែលល្អណាទឹកដែលល្អអញ្ចឹងនៅក្នុងចិត្តរបស់យើងនេះឥឡូវនេះយើងកំពុងតែជួបនៅសភាពចិត្តដែលវាជាមន្ទិលដែលយើងមិនទាន់ជម្រះឲ្យវាស្អាតវាធ្វើឲ្យចិត្តរបស់យើងហ្នឹងវាមិនបានតាំងនៅមាំស្ងប់ខ្លះមិនស្ងប់ខ្លះព្រោះអីព្រោះនិវរណធម៌ហ្នឹងឯងហេតុដូចម្ដេចបានជាលោកប្រៀបថាកាមឆន្ទៈដូចជាទឹកពណ៌ច្រើនគឺដើម្បីអីដើម្បីឲ្យយើងមើលឃើញដឹងថាចិត្តយើងនេះចិត្តដែលជាប់ចំពាក់ចំពោះនឹងពណ៌ចម្រុះផ្សេងផ្សេងប្រៀបដូចជាយើងនេះកំពុងអង្គុយចំពាក់ចិត្តចំពាក់អារម្មណ៍ជាមួយនឹងវេទនាផ្សេងផ្សេងណាចៅនេះឈឺនេះចិត្តនឹងវាទៅជាប់អត់ព្រមដោះចេញវាទៅជាប់ទៅជាប់ឬខ្យល់នឹងវាចាក់កន្លែងណានោះទៅជាប់កន្លែងនឹងខ្យល់ឈឺកន្លែងណាផ្លែកយ៉ាងម៉េចចិត្តនឹងចេះទៅស្ទុះទៅជាប់យកមកជាអារម្មណ៍អញ្ចឹងអត់ទេត្រូវលះណាត្រូវលះហើយត្រូវពង្រឹងចិត្តពង្រឹងស្មារតីឡើងវិញទៅលះវាចោលព្យាបាទៈការអង្គុយប្រៀបដូចជាទឹកដែលពុះណាទឹកពុះក្តៅឬក៏ទឹកដែលមិនពុះក៏ដោយវាមិនទាន់ក្តៅក៏ដោយក៏ទឹកនោះมันអាចប្រើជាការកើតដែរអញ្ចឹងចិត្តរបស់យើងពេលខ្លះយើងអង្គុយព្យាបាទខឹងអ្នកដតីអន់ចិត្តអ្នកដតីខឹងខ្លួនឯងណាមិនក៏ធ្វើបានស៊ូមកើតអង្គុយតោមរោះអង្គុយបដិខៈអង្គុយថ្នាំងថ្នាក់អាការថ្នាំងថ្នាក់ហ្នឹងវាជាបច្ច័យដល់ព្យាបាទខ្លួនឯងអញ្ចឹងកុំឲ្យមានអារម្មណ៍បែបហ្នឹងចិត្តអង្គុយយូរយូរអង្គុយខឹងខ្លួនឯងអញខឹងណាស់អង្គុយខ្លួនឯងបានអង្គុយមកើតខំដែរវាមិនបានវាអញ្ចេះយូរយូរអង្គុយខឹងអានេះសំចិត្តខឹងខុសអត់ត្រូវទេអត់ត្រូវឲ្យមានចិត្តអញ្ចឹងទេអញ្ចឹងត្រូវលះចិត្តនឹងចោលមិនថាគំនិតខឹងអ្នកដតីព្យាបាទអ្នកដតីក៏មិនត្រូវមានការខឹងខ្លួនឯងអន់ចិត្តខ្លួនឯងក៏មិនត្រូវឲ្យមានដែរកុំឲ្យចិត្តនឹងវាខូចកុំឲ្យចិត្តនឹងវាទៅជាទម្លាប់ណា
ព្រោះចិត្តហ្នឹងតែធ្លាប់អន់ចិត្តត្រូវអីបន្តិចអន់ចិត្តហើយធ្លាប់ខឹងត្រូវអីបន្តិចខឹងហើយចឹងកុំឲ្យចិត្តហ្នឹងវាធ្លាប់រៀនទប់ចិត្តកុំឲ្យធ្លាប់ឲ្យសោះតែទម្លាប់វិញវាបានចិត្តវាចេះតែគេកប់ចេះតែទាចឹងត្រូវទប់ចិត្តហ្នឹងណាទប់ចិត្តហ្នឹងថៃនិមិត្តធៈដូចជាទឹកដែលមានចោសារាយវាបិទបាំងមិនអាចមើលឃើញទេតលាក់ដំដីដំថ្មផ្លុងទៅចិត្តឆឹងវិញថៃនិមិត្តធៈសក្តិងោកងុយល្ងុយដេកធុញទ្រាន់តម្រុនខ្ជិលកោសច្ចៈអញ្ចឹងលោកប្រៀបដូចជាទឹកចោសារាយហ្នឹងឃើញនេះកាលណាដែលចិត្តហ្នឹងមានបែបហ្នឹងហើយអត់មានពន្លឺទេកាលណាអង្គុយទៅវាងឹតឆឹងអត់មានឃើញខ្យល់ចេញចូលដឹងខ្យល់ចេញចូលអីទេអត់ទេល្ងុយដេកបាត់ទៅហើយលក់បាត់ទៅហើយសតិឆឹងទៅបាត់ទៅហើយមានអីអត់មានទេអត់មានដង្ហើមចេញចូលទីណាមកកំណត់បានទៀតទេចិត្តឆឹងដូចចោសារាយដែលបិទទឹកឆឹងចិត្តចឹងអញ្ចឹងថៃនិមិត្តៈដែលគ្របសង្កត់ចិត្តនឹងដូចគ្នាអញ្ចឹងឯងអង្គុយសល់ងងឹតឆឹងស្លុបទៅតែហ្មងយើនេះហ្នឹងឯងថៃនិមិត្តៈគ្របសង្កត់ចិត្តហើយណាថៃនិមិត្តៈគ្របសង្កត់ចិត្តហើយដល់តែថៃនិមិត្តៈពេលខ្លះក៏ទៅជាអតចៈក៏កចៈចិត្តនឹងវាអត់នឹងវាអណ្ដែតម្ដងភ្លេងផ្លង់ដូចរលកទឹកដែលបោកបក់អញ្ចឹងវាអត់ស្ងប់ចិត្តនឹងវាអត់នឹងវាស្ទុះទៅកាន់អារម្មណ៍នេះបន្តិចអារម្មណ៍នោះបន្តិចគិតនេះបន្តិចគិតនោះបន្តិចអាហ្នឹងឯងចិត្តនឹងវាផេលផាលដូចជាទឹករលកដែលបោកមកអញ្ចឹងនឹងលោកព្រៀបអតចៈដែលវាជាថៃនិមិត្តៈដែលមានក្នុងចិត្តរបស់យើងណាណាដែលមានក្នុងចិត្តរបស់យើងហើយដល់វិជិកិច្ឆាប្រៀបដូចជាទឹកល្អក់តែទឹកល្អក់មើលអីមិនឃើញប្រើការអត់កើតទេវិជិកិច្ឆាសេចក្តីសង្ស័យភាពមិនដាច់ស្រេចក្នុងចិត្តដូចយើងអញ្ចឹងអង្គុយអត់ដឹងផ្លូវណាខុសមិនដឹងផ្លូវណាត្រូវមិនដឹងណាធម៌មិនដឹងណាមិនមែនធម៌អង្គុយមិនដឹងកើតឬក៏អត់ចេះតែសង្ស័យចេះតែឆ្ងល់ចិត្តវាមិនដាច់ស្រេចចិត្តវាមិនស្រឡះដល់អញ្ចឹងទៅចិត្តហ្នឹងវាអត់ស្ងប់ដែរយើងវាមិនស្រឡះក្នុងចិត្តក្នុងអារម្មណ៍របស់យើងណាអញ្ចឹងបានត្រូវឲ្យស្ដាប់តែស្ដាប់ហើយធ្វើទុកក្នុងចិត្តឲ្យត្រូវតំណងដើម្បីឲ្យបញ្ញាហ្នឹងឃើញហេតុបច្ច័យច្បាស់លាស់កុំឲ្យចិត្តហ្នឹងវារង្គើរង្គើណារង្គោះរង្គើហើយដាក់ចិត្តចូលទៅកាន់ដើមទ្រូងហ្នឹងសម្លឹងមើលចុងដង្ហើមហ្នឹងដាក់ឲ្យជ្រៅចុះទៅហើយខ្យល់ហ្នឹងយើងបដាឡើងបដាចុះរៀងស្មើឡើងស្មើចុះទៅបើសិនជាចិត្តយើងវាមិនតាន់តោងវាជាប់ព្យាយាមបដាវាព្យាយាមបង្ហាត់ចិត្តវាជាមួយខ្យល់ព្យាយាមបដាវាឡើងចុះស្មើឡើងស្មើចុះកុំឲ្យចិត្តនឹងនៅស្ងៀមមិនមែនអង្គុយនៅស្ងៀមទេអង្គុយស្ងៀមតកាយទេបើចិត្តនឹងមិនមែនស្ងៀមទេណាណាត
ិចចិត្តនឹងស្ងៀមដែរអានឹងខ្ជិលល្ងួយដេកបាត់ទៀតអត់ទេចិត្តនឹងមិនមែនស្ងៀមទេអង្គុយស្ងៀមតែកាយប៉ុន្តែចិត្តណោះចិត្តនោះគិតត្រេះរិះនៅខ្យល់ដង្ហើមចិញ្ចូលអញ្ចឹងបាននៅក្នុងកិច្ចប្រតិបត្តិលោកប្រើពាក្យចិញ្ចក៏ដឹងចូលក៏ដឹងណាពាក្យចិញ្ចដឹងចូលដឹងមិនមែនចិញ្ចមិនដឹងចូលមិនដឹងទេដង្ហើមចិញ្ចូលត្រូវដឹងគ្រប់វិរៈដង្ហើមចិញ្ចូលអញ្ចឹងបានថាចិត្តនឹងវាអត់ស្ងៀមទេគឺត្រូវតែដឹងត្រូវតែតោងឡើងតោងចុះជាមួយនឹងដង្ហើមនឹងតិចច្រើនក៏ត្រូវតែដឹងហើយតែយើងបដោយមិនដឹងខ្យល់ទៅឯណាក៏ទៅចិត្តនឹងនៅហើយអានឹងយូរអណ្ដែតដងទៅដល់ណាបាត់ទៅទៀតហើយយូរទៅជាការធុញការខ្ជិលល្ងួយដីបាត់ទៀតអានឹងទៅចឹងហើយចឹងអត់ទេអញ្ចឹងចិត្តនេះឲ្យវាទៅជាចតកម្មញ្ញតាកាយយើងនេះជាកាយកម្មញ្ញតាដល់នៅភាវនីហើយប៉ុន្តែចិត្តនោះឲ្យទៅជាចតកម្មញ្ញតាចិត្តគួរដល់ការងារក្នុងភាវនីកម្មអាចតែចិត្តភាវនីភាវនីផ្លូវចិត្តហ្នឹងគឺចម្រើនហើយចម្រើនទៀតធ្វើហើយធ្វើទៀតរលឹកហើយរលឹកទៀតត្រេះរិះហើយត្រេះរិះទៀតចំពោះខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលទោះបីខ្យល់ល្អិតខ្យល់ម៉ត់ក៏ដោយហើយលះកាយខាងក្រៅនឹងចោលលះកាយតឹងកាយណែនកាយចុកចាប់កាយឈឺនឹងចោលលះចោលចឹងទៅលះចោលឈប់គិតរឿងល្វិចល្វាមអីហ្នឹងទៀតឈប់ខ្វល់អីទាំងអស់សំខាន់សម្លឹងពិនិត្យមើលតែខ្យល់ដង្ហើមចេញនឹងចូលតែម្យ៉ាងនេះចេញចូលតែម្យ៉ាងធ្វើអារម្មណ៍តែប៉ុណ្្នឹងទៅយើងនឹងឆាប់ស្ងប់ហើយហើយរៀនអត់ធ្មត់ចុកចាប់តឹងណែនឹងកុំឲ្យអារម្មណ៍មកគិតហើយព្យាយាមលះហើយព្យាយាមអត់ទ្រាំមិនមែនទ្រាំនៅឈឺទេទ្រាំលះឈឺកុំឲ្យបើសិនជាមិនចូលចិត្តឈឺនឹងទេកុំនឹកវាយើងនឹកវានឹងឯងឈឺធ្ងោតែឈឺទៅជាហៅវាមកយើងនឹកវាមកមិនព្រមបុតលះវាចេញដឹងតែឈឺដែរមិនក៏មិនលះនឹកវាទៅអីតានានេះវាមិនមែនកើតមកពីណាទេវាកើតពីចិត្តហ្នឹងឯងចិត្តអត់ស្ងប់ចិត្តមិនស្ងប់ចិត្តមិននឹងវេទនាកើតចិត្តហ្នឹងវាអត់លះកាយនឹងចោលវានៅតែជាប់កាយខាងក្រៅអញ្ចឹងมันខ្យល់ពេញកាយហ្នឹងលោកឲ្យលះចោលខ្យល់ចម្រើនពេញរាងកាយខ្យល់ចាក់ខ្យល់សោកខ្យល់ស្ទៀតខ្យល់ទៅលើទៅក្រោមទៅតឹងបដៅខ្យល់តិចខ្យល់ខ្លាំងខ្យល់គួចខ្យល់វិលខ្យល់មុខមជុលខ្យល់មុខកបិតអីហ្នឹងគឺមានណាសត្វតែមានធ្វើឲ្យយើងឈឺធ្វើឲ្យយើងចុកធ្វើឲ្យយើងតឹងណែនធ្វើឲ្យយើងក្តៅធ្វើឲ្យយើងធ្ងន់សត្វតែមានណាប៉ុន្តែខ្យល់ទាំងអស់នេះគឺជាខ្យល់ដែលយើងត្រូវលះលះវាចោលអត់គិតអត់គិតទេណាអត់គិតទេហើយព្យាយាមពង្រឹងកាយធម្មតាចិត្តហ្នឹងក៏តម្កល់នៅធម្មតាឲ្យទៅខ្វល់ហើយមិនបាច់អង្គុយឆ្ងល់មើលតែខ្យល់វាទាំងមិនខ្យល់ស្អីទៅអាហ្នឹងមិនបាច់ខ្វល់ទេ
តែនៅតែខ្វល់ហ្នឹងគឺចិត្តហ្នឹងនៅវល់វល់ទៀតដែរប្រឡែងវាចោលតែយើងប្រឡែងវាចោលវារលត់ទៅហើយរលត់ទៅហើយវាស្ងប់ហើយស្ងប់ហើយមិនមែនបាត់ទេខ្យល់ហ្នឹងវាតិចតិចនៅចុងដង្ហើមសម្លឹងមើលមើលតទៅទៀតរហូតដល់ខ្យល់ហ្នឹងពេលខ្លះវាមិនទាន់ស្ងប់មែនទែនវាកើតមកទៀតក៏មានកើតទៀតតាមទៅទៀតទៅស្ងប់ទៅទៀតចាំមើលទៀតកើតមកទៀតកើតមកតាមទៅទៀតយូរយូរទៅវាឈប់កើតឈប់រលត់រហូតដល់ខ្យល់ហ្នឹងវានៅល្អិតល្អិតតិចតិចតឹកតឹកនៅនឹងចុងដង្ហើមជួងកាលទៅវាដេញខ្យល់ហ្នឹងវាស្ងប់រងាប់ដោយគណៈគណៈជួងកាលចម្រើនទៅចិត្តហ្នឹងវាខ្យល់ហ្នឹងវាធ្ងន់ធ្ងន់ទៅជួងកាលទៅលបូតទៅបាត់ទៅស្រាលខ្លួនមកកណាត់ទៅស្រាលខ្លួនមកចំហៀងធ្ងន់ខ្លួនមកចំហៀងអញ្ចឹងទៅអីមិនបាច់ឆ្ងល់ទេចាំមិនវាធ្ងន់មកចំហៀងស្រាលមកចំហៀងវាយ៉ាងម៉េចទៅកាយនឹងថាវាអត់យ៉ាងម៉េចទេខ្យល់វាស្ងប់មួយខណៈមួយខណៈមួយសង្កាត់មួយសង្កាត់អញ្ចឹងយើងមិនបាច់នឹងអង្គុយឆ្ងល់ទេកុំបាច់នឹងគិតឆ្ងល់ចាំតែពាក្យគ្រូថាកើតយ៉ាងម៉េចក៏ដោយមិនបាច់គិតមិនបាច់ខ្វល់សំខាន់នឹងហើមចេញនឹងចូលតិចតិចតឹកតឹកនៅក្នុងទ្រូងក្នុងពោះនេះសម្លឹងមើលខ្យល់ខាងក្នុងប្រឡែងខ្យល់ខាងក្រៅនឹងចោលវាកើតយ៉ាងម៉េចក៏កើតទៅយូរយូរទៅខ្យល់ហ្នឹងវាល្អិតស្មើទៅអត់ស្មើទៅតែយើងចម្រើនទៅយូរយូរទៅខ្យល់លបោទៅវាស្រាលតិចម្ដងបន្តិចម្ដងយូរកាលស្រាលខ្លួនយកទៅមកអូជួនកាលស្រាលខ្លួនទៀតយូរកាលវាកើតមកទៀតវារៀបកាយយើងដូចយើងលើកឡើងមកពីថ្ងៃមិញអញ្ចឹងរៀបការយើងធ្វើហាក់ដូចជាអង្គុយទៅដូចសុបដូចជាគេចាប់សកត់អញ្ចឹងតាមពិតខ្យល់ហ្នឹងសកត់យើងឲ្យអង្គុយនឹងណានឹងសុបពេលខ្លះខ្យល់ហ្នឹងរៀបយើងហ្មងអង្គុយដូចនឹងថ្កល់យកហ្មងណាខ្យល់ហ្នឹងវារៀបយើងធ្វើឲ្យយើងអង្គុយតែមិនទាន់សុបហ្នឹងដល់ពេលខ្យល់ហ្នឹងវារលត់ទៅស្រាប់តែទៅស្រាលកាយហ្នឹងក៏ស្រាលជុំកាលទៅវារៀបឲ្យយើងនឹងថ្កល់ដៃជើងហ្នឹងមិនមែននឹងដូចលក្ខណៈជាប់ខ្យល់ទេគេថារៀបឲ្យបានស្មើល្អសុបល្អនឹងខ្យល់ហ្នឹងក៏មានដែរអញ្ចឹងអត់ជាបញ្ហាអីទេហើយរៀនអត់ធ្មត់កុំឲ្យចិត្តនឹងឆាប់ដោះពេករៀនស៊ូទ្រាំធម៌នេះធ្វើលេងលេងអត់ឈ្នះទេដល់តស៊ូតស៊ូតតាំងឈ្មោះឈ្នះខ្លួនឯងនឹងតជំនះខ្លាំងណាបានទៅរួចអញ្ចឹងបានយើងបប្រតិបត្តិទៅបានយើងដឹងថាធរនេះមិនងាយស្រួលទេហើយចិត្តនេះមិនមែនស្រួលបដៅទេពិបាកបដៅណាស់ចិត្តនេះពិបាកអប់រំពិបាកទូលមានណាស់អញ្ចឹងឯងបានពិបាកសក់ពិបាកចម្រើនរោសករោចម្រើនសូវមានដោយសារចិត្តនឹងវាពិបាកអញ្ចឹងគេថាអញ្ចឹងបើយើងឈ្នះចិត្តខ្លួនយើងបានយើងឈ្នះសេចក្តីទុកយើងបានណាបើយើងមិនប្រឹងអប់រំទូលមានឲ្យឈ្នះចិត្តធ្វើជាម្ចាស់នៃចិត្តខ្លួនយើងទេអានឹងយើងនៅស្ពាយសេចក្តីទុកនឹងជាប់រហូតដែរណាស្ពាយសេចក្តីទុកនឹងជាប់ជំនះខ្លួនយើងបានយើងនឹងបាននូវសេចក្តីសុខជំនះខ្លួនយើងបានយើងនឹងផុតទុក្ខសក់ទាំងបច្ចុប្បន្នសក់ទាំងប្រលោកអញ្ចឹងជំនះរបស់យើងនេះគេហៅថាជំនះវិសេសដែលយើងប្រឹងប្រែងត
ស៊ូអញ្ចឹងដើម្បីជាការស្ងប់ខាងក្នុងខាងក្រៅនឹងក៏យើងត្រូវស្ងប់ដែរអញ្ចឹងបានស្ងប់ស្ងប់កាយខាងក្រៅត្រូវសង្រួមដេកដើរឈរអង្គុយតាំងអារម្មណ៍តាំងសតិក្នុងដង្ហើមចេញចូលគ្រប់ដំណើរគ្រប់អិរិយាបថសង្រួមសម្ដីកុំតិចកុំស្ដីនិយាយលហេតលហូតសង្រួមស្ងប់ស្ងាត់រៀងខ្លួនអាហ្នឹងការដែលយើងសង្រួមខាងក្រៅបានវាជាឧបការៈដល់ចិត្តខាងក្នុងបើសិនជាយើងប្រឡែងខាងក្រៅហ្នឹងអត់សង្រួមអត់ដាក់លបងការពារទេដល់មកអង្គុយក៏ចិត្តយើងពិបាកដែរពិបាកអញ្ចឹងអត់ទេអញ្ចឹងត្រូវប្រយ័ត្នចិត្តកាយវិការចិត្តហ្នឹងស្មិចបរៀបឲ្យវាស្មើទាំងអស់គ្នាបើកាលណាយើងគិតតែពីអង្គុយអប់រំតែចិត្តចេញទៅពីអប់រំចិត្តយើងប្រដេប្រលែងចិត្តទៅវិញអាហ្នឹងក៏មិនងាយអប់រំដែរណាមិនងាយអប់រំទេចង់ព្យាយាមហើយមិនបាច់បខំទេណាមិនបាច់បខំចិត្តនឹងកុំឲ្យវាពុះកញ្ជ្រោលបខំឲ្យផុតទុក្ខវេទនាចិត្តនឹងចង់ឲ្យវាផុតរលត់បើសិនជាយើងតាំងចិត្តថាយើងចង់ឲ្យផុតរលត់យើងកុំគិតពីរឿងចុកចាប់ហើយយើងធ្វើការព្យាយាមព្យាយាមរលឹកដង្ហើមនឹងឲ្យជាប់ព្យាយាមលះចិត្តដែលជាប់វេទនានឹងចោលទៅភ្នែនមួយទៅភ្នែនមួយភ្នែនមួយទៅភ្នែនមួយព្យាយាមឲ្យឈរដើរអង្គុយដេកនឹងគឺចងចិត្តនៅជាមួយដង្ហើមចេញចូលនឹងឲ្យជាប់អានឹងដើម្បីរក្សាពំនឹងចិត្តបន្ថែមកម្លាំងចិត្តបន្ថែមសតិឲ្យរឹងមាំព្រោះសតិយើងនៅទន់អញ្ចឹងព្យាយាមបង្វឹកវាឲ្យរឹងមាំដើម្បីតតាំងច្បាំងយកចិត្តជំនះនៅពេលខាងមុខដូចតាហ៊ានអញ្ចឹងមិនមែនចូលទៅធ្វើតាហ៊ានច្បាំងភ្លាមភ្លាមគេវឹកគេហាត់ខ្លាំងណាស់បានទៅជាជំនាញធ្វើកិច្ចការងារច្បាំងតតាំងយកចិត្តជំនះពិសឹកសត្រូវបានអញ្ចឹងយើងក៏ដូចគ្នាអញ្ចឹងដែរតាហ៊ានព្រះច្បាំងជាមួយកលេសអត់មានតែច្បាំងជាមួយអ្នកណាទេច្បាំងកលេសខ្លួនឯងហ្នឹងឯងអញ្ចឹងយើងព្យាយាមបំពឹកខ្លួនយើងគ្រប់ឥរិយាបថដេកដើរឈរអង្គុយនឹងចងចិត្តរបស់យើងពង្រឹងសតិពង្រឹងស្មារតីរបស់យើងជាមួយនឹងខ្យល់នឹងជាប្រកបក្តីបកខាត់រឿយរឿយទៅយើងនឹងឈ្នះហើយចិត្តរបស់យើងមានពំនឹងចិត្តរបស់យើងនឹងចាស់ថ្លាទៅយើងនឹងតស៊ូជាមួយនឹងទុក្ខវេទនានឹងបាទអញ្ចឹងព្យាយាមរក្សាចិត្តរក្សាអារម្មណ៍កុំបខំកុំប្រឹងតាមដំណើរពួយ